នេះគឺជាត្រីពីរញ្ញាអ្នកប្រមាញ់ដ៏គួរឲ្យខ្លាចគ្រាន់តែឮឈ្មោះក៏អាចឲ្យអ្នកព្រឺសម្បុរបានដែរព្រោះអ្វីដែលអ្នកគិតដំបូងមិនមែនរូបរាងឬក៏ទំហំរបស់វាទេគឺជាធ្មេញដ៏មុតស្រួចនៅក្នុងមាត់របស់វាពីរញ្ញាគឺជាត្រីទឹកសាបមួយប្រភេទដែលមានប្រវែងខ្លួនមិនធំទេពី20ទៅ30សង់ទីម៉ែត្រវាមានវត្តមានរស់នៅតាមដងទន្លេនៃព្រៃអាម៉ាហ្សូនហើយក៏រស់នៅតំបន់ខ្លះនៃទ្វីបអាស៊ីផងដែរពីរញ្ញាប្រមូលផ្ដុំគ្នាជាក្រុមដើម្បីសម្ងំចាំវាប្រហារចំណីបើសិនជាមានសត្វណាធ្លាក់ចូលទៅក្នុងទឹកវានឹងបើកការវាប្រហារភ្លាមរយៈពេលតែ 2-3 នាទីសត្វនោះនឹងសល់តែគ្រោងឆ្អឹងរបួសឬមួយក៏ក្លិនឈាមបានតាក់ទាញអ្នកប្រមាញ់ឲ្យវាប្រហារជាក្រុមនិងមិនសួរអំពីអត្តសញ្ញាណឡើយធម្មជាតិបានផ្ដល់ឲ្យនៅពីរញ្ញាធ្មេញដ៏មុតស្រួចដូចជាផ្លែដាវធ្មេញដែលតម្រៀបគ្នាឥតខ្ចោះដូចជាធ្មេញរណាវាមានសមត្ថភាពក្នុងការខាំយ៉ាងមានប្រសិទ្ធភាពគឺជាធ្មេញអ្នកប្រយុទ្ធដែលធ្វើឲ្យសត្វទាំងឡាយខ្លាចរអាសូម្បីតែអ្នកវិទ្យាសាស្ត្រក៏បានអះអាងថាធ្មេញត្រីពីរញ្ញាគឺជាធ្មេញដ៏រឹងមាំបំផុតក្នុងចំណោមអាណាចក្រនៃសត្វបើសិនជាអ្នកសម្រេចចិត្តដាក់ដៃចូលទៅក្នុងមាត់របស់ត្រីពីរញ្ញាខ្ញុំមិនហ៊ានសម័យទេព្រោះត្រីពីរញ្ញាមានកម្លាំងខាំស្មើនឹង75ញូតុនគឺស្មើនឹង30ដងនៃកម្លាំងខាំរបស់ត្រីឆ្លាមតាមពិតទៅត្រីពីរញ្ញាវាមិនកាចសាហាវដូចអ្វីដែលយើងបានគិតនោះទេពេលខ្លះវាក៏ស៊ីផ្លែឈើកំទេចកំទីផ្កាថ្មឬក៏កំទេចកំទីស្លែជាដើមប៉ុន្តែខ្ញុំសូមប្រាប់ថាបើសិនជាអ្នកទៅដល់តំបន់ដែលមានត្រីពីរញ្ញាសូមកុំទៅរញ៉េរញ៉ៃឬផ្ដល់ការរំខានវាអីសោះពីព្រោះត្រីពីរញ្ញាវាគឺជាត្រីអ្នកប្រមាញ់ដែលគួរឲ្យខ្លាចសូម្បីតែសត្វក្រពើសត្វពស់ថ្លានអាណាខូដាក៏ផ្លាត់ស្នៀតត្រូវពួកវាខាំហែកសាច់ផងដែរនេះគឺមានន័យថាសត្វដែលធំវាមិនមែនអមតៈរហូតនោះទេហើយសត្វដែលតូចក៏មិនប្រកាសថាគ្មានហានិភ័យនោះដែរហើយនេះគឺជារឿងរ៉ាវខ្លះរបស់ត្រីពីរញ្ញាតើអ្នកយល់ឃើញបែបណាចំពោះវាតើអ្នកហ៊ានចុះទៅលេងទឹកនៅតំបន់នោះទេបើសិនជាអ្នកដឹងថាមានត្រីពីរញ្ញាចូលសម្ដែងមតិម្នាក់មួយនៅ comment ខាងក្រោមអរគុណដែលបានតាមដានវីដេអូនេះរហូតដល់ចប់សូមកុំភ្លេចចុច like និង subscribe វីដេអូម្នាក់មួយ